ចាសគំរូកាន់ព្រះបន្ទូលរបស់ព្រះខ្ញុំសូមអញ្ជើញលោកអ្នកមកស្ដាប់ព្រះបន្ទូលរបស់ព្រះស្តីបង្រៀនពីព្រះបន្ទូលហើយខ្ញុំជឿថាព្រះវិញ្ញាណបរិសុទ្ធនឹងបង្រៀនលោកអ្នកដល់ជួបគ្នាក្នុងស្តីបង្រៀនសូមព្រះប្រទានពរខ្ញុំជឿថាស្តីបង្រៀននៅក្នុងឈុតនេះសំខាន់ខ្លាំងណាស់បើលោកអ្នកអាចចាប់យកបានស្តីបង្រៀនទាំងមូលហើយអនុវត្តរាល់ថ្ងៃក្នុងជីវិតលោកអ្នកនឹងមានជ័យជំនះជានិច ទោះជាភ្នំអវ័យដែលអ្នកប្រឈមស្ថានភាពស្ដេចស្លាប់ដែលអ្នកប្រឈមអ្នកនឹងចាញ់រួចហើយអ្នកនឹងឃើញជីជំនះហើយយើងបានរៀនមានរៀន4 5រួចមកហើយទី1យើងដឹងថាដើម្បីឲ្យយើងមានសិទ្ធិនឹងសំព្រះនៅការអស្ចារអវ័យក៏ដោយឬការធំពីឋានសួគ៌យើងត្រូវដាក់ការទី1មុនគេបងអស់តើការទី1ជាអ្វីព្រះ យើងស -oh re er ្រឡ -oh ាញ oh, ់ព្រះដោយអោះពីចិត្តយើងស្វែងរកព្រះរាជរបស់ព្រះជាម្ចាស់យើងស្រឡាញ់ព្រះហើយបម្រើត្រង់ខ្វាយបង្គំត្រង់អោះមួយជីវិតមិនមែនត្រឹមតែថ្ងៃអតីតនៅពេលខ្ញុំវះកាត់ខ្ញុំច្រៀងចម្រៀងក្នុងពេលដែលកំពុងវះកាត់ខ្ញុំនិយាយពី ដល់ថ្វាយស្រីល្អដល់ព្រះនៅកັນគ្រូពេទ្យទៅកັນអ្នកជំនួយទៅកັນមនុស្សជំនួយខ្ញុំខ្ញុំចង់ថ្វាយបង្គំចង់សរសើរត្រង់ក្នុងបន្ទប់វះកាត់ខ្ញុំចង់ថ្វាយបង្គំខ្ញុំចង់សរសើរព្រះអង្គក្នុងការដែលខ្ញុំនិយាយទៅកັນអ្នកជំនឿទៅកັນប្រពន្ធនៅផ្ទះខ្ញុំចង់ຮູ້នៅជាជីវិតដែលថ្វាយបង្គំឲ្យដាក់ព្រះជាទីមួយក្នុងជីវិតខ្ញុំហើយក្រោយពីខ្ញុំຮູ້នៅបែបនោះខ្ញុំមានសິດនិងសមអតិថានដូច្នេះការអតិថានគឺជាបំណងរបស់ព្រះ ហើយយើងគូអតិថិដ្ឋានដោយខ្លាហានយើងគួតអតិថិដ្ឋានដោយខ្លាហានហើយជឿថាព្រះអាចធ្វើការដែលមិនអាចទៅរួចសម្រាប់យើងគឺជាការដែលមិនធម្មតាទ្រង់អាចធ្វើបានការអតិថិធម្មជាតិទ្រង់អាចធ្វើបានសម្រាប់យើងនៅពេលដែលយើងហ៊ានអតិថិដ្ឋានខ្លាហាននិងអតិថិដ្ឋានសុំការធុំពីព្រះឥឡូវនេះយើងចូលមកកាន់ចំណុចទី3ពេលយើងអតិថិដ្ឋានយើងត្រូវអតិថិដ្ឋានដោយជំនឿ ដើម្បីឃើញភ្នំឬចਿੰញអតិថានដោយជំនឿតើយើងអតិថានដោយជំនឿដូចមេដេចយើងអតិថានដោយជំនឿចំណុចទី1យើងត្រូវតែរកឲ្យឃើញនៅវ័យដែលព្រះកម្ពីចែងអំពីស្ថានភាពរបស់យើងអញ្ចឹងហើយបានជាចំណងជើងជើងនៃសេចក្តីអធិប្បាយនេះគឺយកប័តកម្ពីមកអានករណីលោកអ្នកលោកអ្នកយកប័តកម្ពីដែលនិយាយពីករណីរបស់អ្នកឧទាហរណ៍ លោកអ្នកត្រូវការការប្រោះអុជាដល់អស្ចារ។លោកអ្នកត្រូវមើលទៅព្រះគម្ពីរហើយរកឲ្យឃើញបទគម្ពីរនៅក្នុងព្រះគម្ពីរដែលនិយាយពីករណីប្រោះអុជារបស់លោកអ្នកនៃការតស៊យុទ្ធនឹងជំងឺរោគា។តើយើងរកឲ្យឃើញបាតិរបស់ព្រះយ៉ាងដូចម្តេច?នេះនៅក្នុងព្រះគម្ពីរយើងត្រូវរកឲ្យឃើញសេចក្តីសញ្ញារបស់ព្រះហត្ត័យរបស់ព្រះនៅក្នុងសិភើនេះឧទាហរណ៍អំពីការប្រោះអុជាបទគម្ពីរនេះខ្ញុំប្រើរាល់ពេល មួយ <Tippipi> ព <koma pipi ownedklore> no. េលត្រុសជំពូក2ខ24ព្រះកម្ពីចែងថាព្រះអង្គបានផ្ដុកអំពើបាបរបស់យើងក្នុងព្រះកាយព្រះអង្គដែលជាប់លឺជាឆ្កាងដើម្បីឲ្យយើងបានស្លាប់ខាងឯអំពើបាបហើយរស់ខាងឯសេចក្ដីសុចរិតអ្នករត់គ្នាបានជាសះស្បើយដោយសាស្ណាមរបូសរបស់ព្រះអង្គត្រូវអត់តើអ្នកនឹងបានជាជារឿងអនាគតអ្នកអ្នករត់គ្នាបានបាននឹងមានន័យហ្មេច មានន័យថាអតីតកាលអ្នកបានជាដែលមានន័យថាការប្រជាបានកាត់ឡើងកាលពី2000ឆ្នាំរួចមកហើយនេះជារបៀបដែលខ្ញុំអធិដ្ឋានឲ្យអ្នកឈឺសម្បីតែខ្លួនខ្ញុំពេលដែលខ្ញុំឈឺរាល់ពេលដែលខ្ញុំអធិដ្ឋានឲ្យអ្នកឈឺខ្ញុំរំពឹងមើលខ្ញុំគិតដោយជំនឿខ្ញុំឃើញជំងឺនៅក្នុងខ្លួនអ្នកនោះលូតតរប្រកាយរបស់ព្រះយេស៊ូវគ្រីស្ទនៅឯបង្គោលវិព្យា បេមអូទ្រងត្រាគីវីហើយជាមួយក៏តើទីនោះហើយជាមួយគ្នានោះព្រះយេស៊ូក៏បានចាត់ការប្រុសឲ្យជារបស់ទ្រងមកប្រុសរូបកាយរបស់អ្នកឈឺនោះនេះជារបៀបដែលខ្ញុំអធិដ្ឋានឲ្យមនុស្សបានជាខ្ញុំជឿខ្ញុំប្រើប័ណ្ណកំពីនេះដើម្បីអះអាងពីករណីប្រុសឲ្យជាហើយពេលដែលខ្ញុំអធិដ្ឋានដូច្នោះដោយជំនឿព្រះវិញ្ញាណបរិសុទ្ធចាប់ផ្ដើមធ្វើការហើយព្រះវិញ្ញាណបរិសុទ្ធ ព្រោះជំងឺនោះទៅបាត់ព្រោះយើងប្រកាសប័តកំពីព្រោះយើងជឿដល់សេចក្តីសន្យារបស់ព្រះចំពោះអ្វីដែលព្រះមានបន្ទូលស្តីពីការប្រោះឲ្យជានេះជាបញ្ហាជាមួយគ្រឹបបសាត់ជាឆ្លើនដែលមិនដែលរៀនអំពីមេរៀនបែបនេះគ្រឹបបសាត់ជាឆ្លើនអង្គុយចុះឡើងហើយគិតបែបនេះប្រហែលជាមានពេលមួយឥឡូវនេះព្រះទ្រង់មិនសបាយផារតី បハលជាពេលដែលព្រះអង្គសบายផ ար តិទ្រង់ទ្រង់ទំនងជាប្រុសខ្ញុំនៅថ្ងៃនេះឬបハលជាមែនជាបハតីត្រង់នឹងការប្រុសខ្ញុំអុជាអញ្ចឹងហើយបានជាខ្ញុំនៅតែឈឺមកជីវិតខ្ញុំអូមិនអីទេអញ្ចឹងខ្ញុំឈឺខ្ញុំជាមនុស្សប្រើយសង្ឃឹមថាព្រះអង្គសบายបតិចុះថ្ងៃនេះសូមប្រុសខ្ញុំបានទេ នៃជារបៀបដែលគ្រីបូសាត់ជាច្រើនគិតពីការប្រោះអ៊ូជាអត់ទេការប្រោះអ៊ូជាបានសម្រាប់រួចហើយតាំងពី2000ឆ្នាំកន្លងទៅការប្រោះអ៊ូជាគឺជាផ្នែកនៃស្តីសង្គ្រោះសេនីសង្គ្រោះជីពីសាក្រេកគឺសូ زو ដែលរອບទាំងការប្រោះអ៊ូជាខាងរូបកាយដែររំដោះឲ្យរួចគៀបចម្រុងចម្រើនឈិញពីភីបក្រីក្រ ការប្រោជេជាគឺជាផ្នែកនៃអ្វីដែលព្រះយេស៊ូវបានទីងយកសម្រាប់យើងនៅឯបងគួនវេព្យាលនិងនៅឯជឿឆ្ការដោយហេតុនេះហើយពីព្រះចាក្រេសបូស័តយើងត្រូវរកឲ្យឃើញប័តគម្ពីរដែលនិយាយពីករណីរបស់យើងអ្វីដែលយើងកំពុងប្រឈមហើយពេលដែលយើងចង់អធិដ្ឋានដើម្បីឲ្យឈ្នះបញ្ហានោះយើងត្រូវរកឲ្យឃើញប័តគម្ពីរទាំងនោះហើយក្រោយពីយើងស្វែងរកប័តគម្ពីរទាំងនោះឃើញជាសេចក្តីសន្យារបស់ព្រះយើងយកមកដាក់ ក្នុងចិត្តយើងហើយយកមកជាផ្នែកនៃជីវិតរបស់យើងជារៀងរហូតកុំប្រលែងចេញឲ្យសោះឲ្យនៅជាប់ជាមួយជារៀងរហូតទុកនៅជាមួយអ្នកកុំឲ្យនារីមកលួចពីអ្នកឡើយកុំឲ្យនារីមេដល់យកប័ណ្គកូនពីអ្នកចេញពីអ្នកឡើយចូលរក្សាទុកនៅគ្រប់កាលៈទេសៈទាំងអស់សូមគិតបែបនេះឧបមាថាបងប្អូនប្រុសមេនៅក្នុងក្រុមជំនុំស្ឡប់ក្នុងវ័យក្មេង ដែលអ្នកមិនគួរស្លាប់វេក្មេងទេអ្នកគួរតែរស់នៅអាយុវែងដល់យូរតាមព្រះកំពីយើងអាចរីករាយនឹងជីវិតហើយរស់នៅអាយុវែងបងប្អូនប្រុសម្នាក់ស្លាប់ហើយទៅឋានសួគ៌ហើយលោកអ្នកដាល់រួចឃើញព្រះយេស៊ូវអធិប្បាយនៅឋានសួគ៌ហើយលោកអ្នកគិតថាវ៉ោអីអធិប្បាយនេះអូជាណាគ្មានអ្វីប្រៀបឡើយនៅក្នុងจักកលនេះក្រៅព្រះយេស៊ូវមានបន្ទូលហើយរង់យាងចុះមកហើយបងប្អូនប្រុសនេះក៏ទៅជួបមិនបងប្អូននៅវិហេនេះអាចវិហេផ្សេងបងប្អូនប្រុសនេះដើរទៅ ព <mí> ្រះយេស៊ូកំខាល់មែនទេណាប៉ុនប្រុសនេះដើរតរព្រះយេស៊ូហើយសួរថាព្រះយេស៊ូទ្រង់ដឹងអត់ខ្ញុំជាគ្រូជំនួយនៅក្នុងពាហិ៍ហើយខ្ញុំឃើញទ្រង់ប្រំមនុស្សជាច្រើនឲ្យជានៅក្នុងក្រុមជំនុំតើហេតុអីក៏ខ្ញុំនៅក្មេងណាហើយឡើយនេះស្លាប់ហេតុអីក៏បងឲ្យខ្ញុំស្លាប់ហេតុអីក៏មិនប្រុសខ្ញុំព្រះយេស៊ូញញឹមព្រះអង្គទ្រង់បែរខ្នង ហើយទៀងប្រពោះត្រង់ឡើងមើខ្នងរបស់ខ្ញុំមើខ្ញុំបានប្រុសអ្នកហើយតាជាង2000ឆ្នាំមកហើយហើយប្អូនប្រុសក៏ថាខ្ញុំមាននៅនោះណាខ្ញុំបានឃើញខ្នងត្រង់ពីកាលខ្ញុំមិនបានឃើញស្នាមប្រពោះត្រង់មិនយុទ្ធធទេខ្ញុំមិនបានឃើញផងព្រះយេស៊ូវញញឹមហើយតបថាអ្នកឃើញតើនៅមួយពេត្រុសទី2ខ24 ម <laughs> <laughs> <t> ិន <laughs> អ <laughs> ាចដោះសារបានទេអ្នកអាចអានបានទីតាខ្ញុំត្រូវបានគេវាយហើយស្នាមរំពោតនៅក្នុងខ្ញុំបានប្រុសអ្នករួចហើយអតីតកាលបានប្រុសហើយតើយើងគួរតែចាប់យើងបាត់កម្ពីនឲ្យជាប់ទេតើយើងគួរតែប្រកាសយកបាត់កម្ពីននេះទេវាយើងឈឺយើងគួរតែដកស្រង់យើងបាត់កម្ពីននេះទេ ឫសសាស្នាមរពតរបស់ព្រះយេស៊ូវគ្រីស្ទខ្ញុំបានជាខ្ញុំអធិដ្ឋានឲ្យជំងឺរោគនេះត្រូវតែថយចេញទៅលោកអ្នកដកស្រង់ប័តគម្ពីរសភិសិទ្ធជំពូក4ខ20ដល់ខ22កូនអើយចូរប្រុងស្ដាប់អស់ទាំងពីរបស់អញហើយផ្ទៀងត្រជែកស្ដាប់ស្ដីដែលអញពោលទាំងបំបានមែនកុំឲ្យស្ដីទាំងនោះក្លៀតបាត់ពីភ្នែកឯងឡើយត្រូវរក្សាទុកនៅគម្ដារដួងចិត្តឯងវិញចប្បត្តិស្ដីទាំងនោះជាជីវិតដ៏ល្អអ្នកណាដែលស្វ័យរោគបាន អខីសុខភាពល្អដល់ខ្លួនប្រានទាំងមូលផងព្រះកម្ពីចែងថាព្រះកំពុងមានបន្ទូលទៅកាន់កូនត្រង់ហើយប្រាប់ថាសូមប្រងស្តាប់អស់ទាំងពាក្យរបស់អញប្រងស្តាប់យកចិត្តទុកដាក់ស្តាប់ពាក្យរបស់យើងសូមកំអានព្រះកម្ពីអានចោលអានឡើងក្រុនតែមានចំណេះដឹងប៉ុណ្ណោះឡើយគឺទៅដូចនេះលោកអ្នកមិនស្ដាប់សេចក្តីអធិប្បាយដោយជួយឲ្យលោកអ្នកដេក ពេលជាប់លក់បានយ៉ាងល្អពេលមួយខ្ញុំធ្វើដំណើរទៅអឺនោះកន្លែងដែលអ្នកមកអូឡាសវេហ្គាស់ខ្ញុំទៅឡាសវេហ្គាស់ هاي បងម្នាក់បើអូស៊ីឌីខ្ញុំស្ដាប់អត់អធិប្បាយមកខ្ញុំហើយខ្ញុំសង្កេតឃើញថាពេលនេះគាត់បើអូស៊ីឌីខ្ញុំគាត់និយាយរហូតហើយខ្ញុំសួរគាត់ថាអ َن ិស្ដាប់អស់ហ្នឹងអូខ្ញុំបើកគ្រុនកំដកក៏មកខ្ញុំដើរលក់តាអូខេ គាត់អត់យកចិត្តទុកដាក់ស្ដាប់សោះដល់ព្រៀបបន្ទូលរបស់ព្រះនេះជារបៀបដែលខ្ញុំដើរជាមួយព្រះរយៈពេល40ឆ្នាំពេលខ្ញុំស្ដាប់ស្ដ рая អធិប្បាយពេលខ្ញុំអានព្រះគម្ពីរខ្ញុំសេចជឹងគិតខ្ញុំយកចិត្តទុកដាក់តើព្រះព្យាយាមមានបន្ទូលលអ្វីមកខ្ញុំនេះជារបៀបដែលខ្ញុំអនុវត្តខាងវិជ្ជាសាស្ត្រពេលអ្នកជំងឺចូលមក clinic ខ្ញុំខ្ញុំមើលទៅភ្នែកគាត់ហើយសួរពីប្រវត្តិរបស់គាត់តើអ្នកជំងឺនេះប្រហែលឆ្នាំហើយ ខ្ញុំមកបែកឡើងដល់អ្នកតើអ្នកលើកអ្វីធ្ងន់គ្រោះណាចរាចរតើឈឺនៅនៅកន្លែងណាស្ពឹកជើងខ្ញុំយកចិត្តទុកដាក់គ្រប់ផ្នែកទាំងអស់នៃប្រវត្តិរបស់គាត់ក្រៅពីនោះមកខ្ញុំក៏ឆែកពីនិតហើយខ្ញុំយកចិត្តទុកដាក់គ្រប់ទាំងការស្វែងរកក្នុងការពិនិត្យរបស់ខ្ញុំពេលខ្ញុំលើកវីលឆ្លុះបិចាំងខ្ញុំមើលទៅ MRI មើលទៅចំណុច scan ខ្ញុំយកចិត្តទុកដាក់គ្រប់ចំណុចទាំងអស់នៅក្នុងរូបភាពពេលខ្ញុំឲ្យអ្នកជំនាញខ្ញុំដឹក ហើយវះកាត់ពីក្រៅផ្នែកខួរក្បាលលលាក្បាលខ្ញុំមិនចប់បង្ហាញការបែបនេះទេពេលដែលខ្ញុំវះលលាក្បាលជិញខ្ញុំឃើញខួរក្បាលផឹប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 លោតចុះឡើងខ្ញុំយកគេទុកដាក់គ្រប់ជំហានទាំងអស់អំពីចលនាដៃរបស់ខ្ញុំគួរធ្វើដូចមួយដេច ហើយពេលដែលខ្ញុំបិទលលាពេលបិទស្បែកវិញខ្ញុំយកចិត្តទុកដាក់គ្រប់ជំហានទាំងអស់អំពីការវះកាត់នោះហេតុអីព្រោះខ្ញុំចង់ឲ្យអ្នកជំងឺរបស់ខ្ញុំទទួលផលល្អហើយដំណើរការល្អការយកចិត្តទុកដាក់សំខាន់ខ្លាំងណាស់ក្នុងជីវិត widehatway ក៏យើងមិនយកចិត្តទុកដាក់ព្រៀបបន្ទੂរបស់ព្រះបងប្អូនខ្ញុំហើយ ព្រះព្យាយាមគ្រប់បែបយ៉ាងដើម្បីជួយលោកអ្នកព្រះអង្គបានបណ្ដាលមនុស្សជាច្រើនឲ្យសរសេរព្រះគម្ពីរសម្រាប់លោកអ្នកយើងមានព្រះគម្ពីរនឹងអានឥឡូវនេះអាចរកបានមិនអស់លុយផងនៅក្នុង smartphone ដើម្បីឲ្យលោកអ្នកអានព្រះគម្ពីរបានព្រះទ្រុងបង្កប់ដល់ខ្ញុំឲ្យផលិតស្តីបង្រៀនឲ្យបានច្រើនដាក់ក្នុង internet ជាស្តីបង្រៀនគ្រប់បែបយ៉ាងការសិក្សាពីវិញ្ញាណការដឹកនាំដោយព្រះវិញ្ញាណស្តីបង្រៀន អំពイールបៀបរស់នៅជាជីវិតដែលមានជោគជ័យដូច្នេះបងរៀនគ្រប់បែបយ៉ាងប៉ុន្តែឥឡូវនេះជាការទទួលខុសត្រូវរបស់លោកអ្នកក្នុងការចូលទៅក្នុងព្រះបន្ទូលរបស់ព្រះការទទួលខុសត្រូវរបស់លោកអ្នកគឺស្គាល់ព្រះបន្ទូលក្នុងព្រះគម្ពីរស្ដាប់ស្ដីបងរៀនលល្អៗ ព្រះនៅតែដាក់គ្រូនៅក្នុងព្រឹកកាយព្រឹកគ្រិសព្រោះពេលលោកអ្នកអានព្រឹកគម្ពីលោកអ្នកមិនអាចយល់បានច្ប란ទេប៉ុន្តែគ្រូគាត់មានប្រេងតាំងដើម្បីពន្យល់ឲ្យជ្រាលជ្រៅជាងអ្វីដែលអ្នកយល់បានដោយខ្លួនឯងពីព្រោះប្រេងតាំងនៅលើជីវិតរបស់ពួកគាត់ដូច្នេះព្រះធ្វើការបែបនោះតែគួរឲ្យសោកស្តាយគ្រិសបដិសັດជាច្រើនមិនយល់ពីការនេះទេ ពីការដែលមានជំនឿសម្រាប់ខ្លួនគេហើយស្វ័យរងវត្តគម្ពីដើម្បីប្រកាសពីករណីរបស់គេគ្រិបបសັດភ ieck ឆ្នើមក្នុងលោកនេះគេធ្វើបែបនេះខ្ញុំដឹងថាពិសេសគ្រិបបសັດថៃព្រោះកាលខ្ញុំជាពុទ្ធសាសនិកខ្ញុំបើកលានជុំវិញប្រទេសរົບមើលប្រសង់ដែលមានអំណាចខ្លាំងក្នុងការប្រោះទឹកដល់ខ្ញុំហើយក្រោយពីគ្នាអ្វីកើតឡើងខ្ញុំក៏ទៅរកវត្តមួយទៀតហើយរកប្រសង់មួយទៀតដើម្បីលើកបារខ្ញុំ យ៉ាងខ្ញុំស្វ័យរកប្រសងដែលអាចដាក់ឲ្យលើខ្ញុំតែជាគ្រីបរបស់ sat យើងមិនបាច់ចំណាយពេលប្រេងចាក់ឡានច្រើននោះទេមិនខុសទេដែលអញ្ជើញនារីម្នាក់ឲ្យមកផ្ទះលោកអ្នកដោយជញ្ជើញចាស់ទុំមកលាបប្រេងឲ្យលោកអ្នកដើម្បីអតិថានអត់ខុសទេតែលោកអ្នកគួរតែរស់នៅបែបយ៉ាងនេះវិញតាមរបៀបនេះវិញខ្ញុំនឹងសង់ជំនឿសម្រាប់ខ្លួនខ្ញុំ ខ្ញុំនឹងរកឲ្យឃើញប័ត្រគម្ពីដែលនិយាយពីករណីរបស់ខ្ញុំហើយខ្ញុំនឹងចូលទៅរកព្រះយេស៊ូវដោយខ្លួនឯងតែអរគុណព្រះសម្រាប់គ្រូគង្វាលសម្រាប់ជាតុំឬមិត្តសំឡាញ់ដែលអធិដ្ឋានដាក់ដៃលើខ្ញុំអរគុណព្រះតែខ្ញុំនឹងចូលទៅរកព្រះយេស៊ូវដោយខ្លួនឯងខ្ញុំនឹងចូលទៅរកត្រង់ព្រោះព្រះមជាយេស៊ូវគ្រីស្ទជាជាលាយដល់ជីវិតខ្ញុំមិនមែនមនុស្ស ហើយខ្ញុំអាយសុំត្រង់នៅប្រតិមេតាករុណាខ្ញុំនឹងជឿលើជ័យជំនះខ្ញុំនឹងជឿលើការអះចារពីព្រះហូសព្រះយេស៊ូគ្រីស្ទហើយខ្ញុំអាចទទួលការអះចារដោយផ្ទាល់ពីត្រង់អាមែនបើលោកអ្នកអាចធ្វើដូចនេះខ្ញុំនឹងទទួលទូរសាពកាន់តែតិច អ <Gã> ាយខ្ញុំមិនចាំបាច់ទៅអានតាមអ៊ីនធឺណិតដែលស្រ័យថាសូមអធិដ្ឋានដល់ខ្ញុំសូមអធិដ្ឋានដល់ខ្ញុំលោកអ្នកអរិថានសម្រាប់ខ្លួនឯងអាមែនលោកអ្នកគួចូលទៅឯព្រះដល់ខ្លួនឯង លោកអ្នកបង្ហាញត្រូវកាលលោកគ្រូវរុនទេលោកអ្នកចូលទៅរកព្រះខ្លួនឯងអូខេហើយពេលលោកអ្នកចូលទៅព្រះអ្នកអរិធានបែបនេះព្រះអើយខ្ញុំពិតជាមានសេចក្តីពេញចិត្តដ៏អស្ចារចំពោះសេចក្តីស្រឡាញ់របស់ទ្រង់ដល់រូបខ្ញុំព្រះម្ចាស់យេស៊ូខ្ញុំស្រឡាញ់ត្រង់ខ្ញុំដឹងថាត្រង់ស្រឡាញ់ខ្ញុំត្រង់សក្កុត ទ្រង់ខ្ញ anyway> ុំទ Ins ្រង់បងថ្លៃជួសខ្ញុំដល់สนามរំពាត់ទ្រង់ខ្ញុំបានជាទ្រង់ទទួលអស់ទាំងសេចក្តីអក្រក់របស់ខ្ញុំនោះជាការកាត់ឡើងដែលមិនសមហេតុផលសម្រាប់យើងទ្រង់ដកយកបណ្ដាសារខ្ញុំហើយឲ្យព្រះពររបស់អាប់រ៉ាហាំមកខ្ញុំទ្រង់យកជំងឺរោគារបស់ខ្ញុំដើម្បីឲ្យខ្ញុំមានសុខភាពល្អទ្រង់យកភាពក្រីក្ររបស់ខ្ញុំដើម្បីឲ្យខ្ញុំមានឡើងទ្រង់ដកយកភាពអាម៉ាស់ខ្ញុំដើម្បីឲ្យខ្ញុំមានសេចក្តីល្អរបស់ព្រះនៅលើខ្ញុំទ្រង់ប្រទានគ្រប់ទាំងការ ល្អហើយទ្រង់ដកយកទាំងកអក្ររបស់ខ្ញុំអរគុណព្រះយេស៊ូទ្រង់ស្រឡាញ់ខ្ញុំខ្លាំងណាស់ទ្រង់ជាអ្នកប្រុសខ្ញុំទ្រង់ជាអ្នកជួយខ្ញុំហើយដែលខ្ញុំនិយាយចឹងមើលឲ្យវិញដែលព្រះយេស៊ូមានបន្ទូលម៉ាថាយ11ខ28ដល់29លោកគ្រូវ៉ារុនចូលទៅលោកគ្រូវ៉ារុនត្រូវអត់អរេ យកជួយមករកខ្ញុំអស់អ្នកដែលនឿយព្រួយហើយទុកធ្ងន់អើយឲ្យខ្ញុំនឹងឲ្យអ្នករបស់គ្នាបានសម្រាកយកយកនឹមរបស់ខ្ញុំដាក់ទៅលើអ្នករបស់គ្នាហើយរៀនពីខ្ញុំទៅនោះអ្នករបស់គ្នានឹងបានសម្រាកដល់ប្រលឹងបាត់ភាពស្រលូតហើយមានចិត្តសុភាពដូចនេះពេលលឹកអ្នកអតិថានលឹកអ្នកគិតបែបនេះដោយជាស្រ្តីដែលធ្លាក់ឈាម លោកអ្នកចូលទៅរព្រីស៊ូដោយវិញ្ញាណព្រះជេស៊ូខ្ញុំចូលមករត្រង់ហើយខ្ញុំប្រកាសយកសេចក្តីសន្យារបស់ត្រង់ក្នុងព្រះគម្ពីរយ៉ាងខ្លាហានខ្ញុំប្រកាសយកខ្ញុំចូលមកអែបបលាំងនៃព្រះគុណរបស់ត្រង់ឥឡូវនេះដោយខ្លាហានហើយសូមសេចក្តីមេត្តារបស់ត្រង់នេះជារបៀបដែលអ្នកគួរអธิษฐานអ្នកចូលតែបលាំងរបស់ព្រះឯព្រះជីពក4ខ15ដល់ខ16 but some nice song របស់យើងមិនមែនព្រះអង្គមិនចេះអាណិតអាសូរដល់ភាពទុនខ្សោយរបស់យើងនោះទេគឺព្រះអង្គរងការលបងលោកគ្រប់បែបយ៉ាងដូចយើងដែរតែមិនបានប្រព្រឹត្តអំពើបាបឡើយទ្រងជាមនុស្សគ្រប់លក្ខជាព្រះដ៏គ្រប់លក្ខដូច្នេះ យើងត de so, ្រូវជួលទៅកាន់បាលង្កនៃព្រះគុណទាំងទុកចិត្តដើម្បីទៅទូយកផាតិមេតាហើយរកបានព្រះគុណជាជំនួយក្នុងពេលត្រូវការរាល់ពេលដែលអ្នកអធិដ្ឋានសុំការអះជាតំលុះទំលីឲ្យមានគ្រប់ទាំងចំណាយដល់ជីវិតអ្នកចូលកឹកបែបនេះខ្ញុំជួលមកអីព្រីស៊ូខ្ញុំជួលទៅឲ្យបាលង្កនៃព្រះគុណខ្ញុំនឹងនិយាយទៅត្រង់ បានយាយទៅត្រង់បែបនេះអេសាយ53ខ26ខ្ញុំអានពីសំណៅ NIV និងកម្ពី Amplify ចូលរំលឹកអាញ់ចោះហើយយើងបានតោះវាយជាមួយគ្នាចូលរៀបរាប់ពីហេតុរបស់ឯងមកនៅក្នុងកម្ពី Amplify ជួចចងចាំពីអាញ់ជួរំលឹកដល់អាញ់ចោះរំលឹកអាញ់ពីការល្អរបស់ឯងទៅដើម្បីឲ្យយើងបានជឿចែកវិញជាមួយគ្នាដាក់ចਿੰញករណីរបស់ឯងមកដើម្បីរកឲ្យឃើញថាឯងត្រឹមត្រូវ តាមមានយ៉ាងម៉េចនៅទីនេះលោកអ្នកចូលទៅរົບប្រអងហើយទូលថាព្រះម្ចាស់យេស៊ូខ្ញុំដឹងថាត្រង់ស្រឡាញ់ខ្ញុំណាស់ហើយខ្ញុំក៏ស្រឡាញ់ត្រង់ដែរហើយខ្ញុំដឹងថាត្រង់បានសឹកជួយខ្ញុំរួចហើយត្រង់បងថ្លៃជួយខ្ញុំរួចហើយហើយបတ်កំពីថាខ្ញុំសូមរំលឹកត្រង់បတ်កំពីចែងថាមួយពេត្រុសចំពុកពីរខ24ដែលស្ាសឆ្នាំរពន្ធរបស់អងត្រង់ខ្ញុំបានជាដូច្នេះខ្ញុំប្រកាសយក ខ្ញុំចង់និយាយទៅត្រង់ខ្ញុំចង់រំលឹកដល់ត្រង់ពីសេចក្តីសន្យារបស់ត្រង់ត្រង់បានប្រុសខ្ញុំឲ្យជារួយហើយដល់ហេតុនេះហើយបានជាខ្ញុំសូមទទួលការប្រកាសរបស់ត្រង់ខ្ញុំប្រកាសយកក្នុងភាពជាអ្នកមុខជំនួញដ៏ពិសេសរបស់ត្រង់ ទីជាវ៉ៃដ៏វិសេសបំផុតត្រង់នឹងប្រធានពោវិសេសបំផុតដល់មុខជំនួយខ្ញុំខ្ញុំប្រកាសថាត្រង់ជាអ្នកជំនួយខ្ញុំក្នុងនឹងជួយខ្ញុំនៅក្នុងស្ថានភាពនេះខ្ញុំប្រកាសស្តីសន្យារបស់ត្រង់លោកអ្នកចូលទៅរព្រះហើយពិភាក្សាជាមួយត្រង់ហើយប្រកាសយកព្រះបន្ទូលសន្យាហើយទូលថាព្រះជាម្ចាស់ទូលបង្គំជឿថាការនេះនឹងកើតឡើងសម្រាប់ខ្ញុំអាមែនខ្ញុំសូមអានជូនម្ដងទៀតវិសេសិតជំពូក4ខ21សូមឲ្យស្តីធិណុះឃ្លាតបាត់ពីភ្នែកឯងឡើយ រៅអរិសាទទុកនៅកណ្ដាលដួងចិត្តឯងវិញតើមានន័យម៉េចនៅកន្លែងនេះមានន័យថាអ្នកឃើញខ្លួនឯងភ្នែករបស់អ្នកឃើញខ្លួនឯងនៅក្នុងសេចក្ដីសន្យារបស់ព្រះអ្នកឃើញខ្លួនឯងនៅក្នុងការសម្ដែងបានតាមសេចក្ដីសន្យារបស់ព្រះនោះឯងចັ້ງពេលអ្នកនិយាយថាព្រះសូមទ្រង់ប្រកខ្ញុំអ្នកឃើញខ្លួនឯងសុខភាពល្អកូនរបស់អ្នកមានប៉ ព្រះប្រគំពីចែងថាព្រះពររបស់អាប់រ៉ាហាំនឹងធ្លាក់ទៅរាប់ពាន់ដំណោខ្ញុំជាប្រមជ្ជាអើយខ្ញុំឃើញកូនអ្នករក្សាសេចក្តីសញ្ញារបស់ព្រះក្នុងភ្នែករបស់អ្នកហើយនៅគណ្ដាលដួងចិត្តអ្នកអាមែន លោកអ្នករិះសាទុកនៅក្នុងចិត្តរលវេលាពីព្រោះព្រះបន្ទូលរបស់ព្រះប្រទានឲ្យអ្នកមានជាជញ្ញៈអ្វីដែលកើតឡើងពេលអ្នករិះសាព្រះបន្ទូលរបស់ព្រះសេចក្តីសន្យារបស់ព្រះបាត់គម្ពីរដែលនិយាយពីករណីរបស់លោកអ្នកនៅក្នុងចិត្តរលវេលាអ្វីដែលកើតឡើងគឺនឹងផ្លាស់ប្រែរបៀបដែលអ្នកនិយាយស្តីម៉ាថាយ12:34ពុជពោចវិញអើយអ្នករស់គ្នាជាមនុស្សអក្រក់ធ្វើដូចម្តេចឲ្យអ្នករស់គ្នាពោចស្តីល្អបានត្បិតមាត់តែងនិយាយចែងពីស្តីបរិបូរដែលមាននៅក្នុងចិត្ត ទីនេះក្រោយពីអ្នករិះសាព្រៀបបន្ទូលរបស់ព្រះទុកព្រៀបបន្ទូលបត់គម្ពីដែលនិយាយពីករណីរបស់អ្នកនៅក្នុងចិត្តអ្វីបន្ទោបដោយព្រោះតែពូពេញនៅកន្លែងនេះលោកអ្នកមិនប្រលែង ཅ េញទេរិះសានៅទីនេះអ្វីដែលកើតឡើងនឹងហូរចេញមកតាមមាត់របស់អ្នកខ្ញុំបានជាខ្ញុំមានព្រះបោខ្ញុំរឹងមាំខ្ញុំមានប្រេងតੰអ្នកមិនមែនដាល់ដើមលើកឃើញតែអ្នកដាល់ដោយជំនឿនិយាយចឹងហើយអំណាច ໃນຊີວິດນឹងສະໄສສະຫຼັບគឺនៅក្នុងອັນດາດដូច្នេះអ្នកបន្តຫນ ი យຊີວິດឲ្យເຊັ່ນຫມົກអ្នកຫນ ი យການប្រុសឲ្យຊີអ្នកຫນ ი យປີກໍາລັງអ្នកຫນ ი យປີໃຈຈຸມແນ່អ្នកຫນ ი យປີປະປໍអ្នកຫນ ი យປີການຕົ້ມລຸຕົ້ມລຽຍបន្តຫນ ი យបន្តຫນ ი យបន្តຫນ ი យຫ້າໄວ້ໄດ້ກັດຫຼັງລູກແນ່ຕະຕື້ບານນຶກຈໍາຂົມອ່ານບົດກំປີມາກໍຈຸມປູ ព tha... nee, pues ីប្រកបញ្ញាខ្ញុំគិតថាបាទអរគុណមកកោះចំពោះ11 23ដល់ខ24អ្នកនយាយទៅកាន់ភ្នំហើយរឿយចេញហើយការនោះនឹងកាត់ឡើងព្រោះអ្នកនយាយអញ្ចឹងដើម្បីឲ្យមានជ័យជំនះក្នុងជីវិតសូមផ្ដុកអស់ទាំងបတ်កំពីក្នុងចិត្តរបស់អ្នកហើយកុំនយាយឲ្យតែទាស់ទាំងបတ်កំពីឡើយព្រោះបីជាអ្នកនៅឈ្មោះអូកែងដៃខ្ញុំឈ្មោះអត់ទេខ្ញុំជា គ <yyum> ំជីគំជ no ីគំជ <implications> ីរសស្ណាំណពត់ណប្រីសុគ្រីសយកគន់តោប្រកាគំនិយេអរវិទមេនអមេនតើលោកអ្នករកឃើញប័ណ្ណគម្ពីរបានយ៉ាងដូចម្តេចឲ្យអ្នកអាចនិយាយចិញ្ចបានរកអត់ឃើញនៅឯដែលអរិយព្យាយាមធ្វើដល់លោកអ្នកហើយរកអត់ឃើញប័ណ្ណគម្ពីរដែលទ ोष ជាមួយស្កម្មភាពរបស់យើងហើយអ្នកអាចនិយាយប័ណ្ណគម្ពីរនោះចិញ្ចអ្នកចង់ចាំប័ណ្ណគម្ពីរនោះ ខ្ញុំខំបត់កម្ពីប្រុសឲជាសរសេរនៅលើកដាបាត់ជាប់នៅទូតកដាក់ឲ្យភ្នែកមើលឃើញខ្ញុំប្រាប់លោកអ្នកថាបណ្ដាឆ្នាំកន្លងមកនេះតាមពិតខ្ញុំផល្លិតស្ដេចបងរៀន30នាទីអំពីការតិឋានដាក់ក្នុង YouTube ឈ្មោះថាអតិថានសរសេរសញ្ញារបស់ព្រះថ្ងៃមួយព្រះបានប្រាប់ខ្ញុំថាពីថ្ងៃនេះតទៅ សូមប្រមូលអុសទាំងប័ណ <eged> okay. ្ណគម្ពីដែលនិយាយពីសេចក្តីសន្យារបស់ព្រះតាមចំណុចផ្សេងៗមានការប្រោជេលុយកាគ្រូសាជាជំនះប្រេងតាំងវណ្ណកិច្ចជាងខ្ញុំដាក់ក្នុងកុំព្យូទ័រខ្ញុំខ្ញុំដាក់ប័ណ្ណគម្ពីទាំងនេះតាមចំណងជើងតាមផ្នែក1 1ហើយខ្ញុំអានប័ណ្ណគម្ពីទាំងនោះនៅមុខកាមេរ៉ាហើយពេលខ្ញុំអានប័ណ្ណគម្ពីមួយខ្ញុំអធិដ្ឋានតាមប័ណ្ណគម្ពីនោះសម្រាប់អស់អ្នកដែលស្ដាប់ខ្ញុំសម្រាប់ការប្រោជេ هاي មនុស្សបានសរសេរមកខ្ញុំថា Wow men ការអរជាបានកើតឡើងដល់ខ្ញុំព្រោះគៀអធានមកខ្ញុំព្រោះខ្ញុំអធានឲ្យគេឲ្យគៀអធានជាមួយខ្ញុំនៅតាម YouTube ខ្ញុំអានបទគឺពីមុនព្រោះជំនឿបានមកដល់ការស្តាប់ហើយស្តាប់នោះគឺព្រះបន្ទូលព្រះខ្ញុំគិតថាខ្ញុំបានផលិតបាន30រយហើយហែលគឺខ្ញុំត្រឹកផលិតឲ្យបានប្រហែលជា300ព្រោះមានការជាច្រើនស្តីសន្និយាជាច្រើននៅក្នុងព្រះគម្ពីរហើយយើងនឹងតយុទ្ធជាមួយកិច្ចការរបស់ស្រ្តីកិច្ចការរបស់ស្រ្តីគឺមកលួចមកសម្លាប់ឲ្យបំផ្លាញយូហានជិពុក10ខ១ កើតតែនៅលួចសម្រាប់ហើយបំផ្លាញតែខ្ញុំវិញខ្ញុំមកឲ្យអ្នករាល់គ្នាមានជីវិតហើយជីវិតនោះពេញបរិបូរណ៍ជីវិតដែលពេញលេងចឹងយើងតយុទ្ធជាមួយនឹងការឥតប្រយោជន៍ជាការដ៏លងងខ្លៅជាមួយមេប្រឆាំងឬមេសំឡាប់មេបំផ្លាញមេផ្ឡន់ដើម្បីយើងតយុទ្ធទាស់នឹងវាដោយព្រះបន្ទូលរបស់ព្រះម្ដងទៀតហើយកំផ្ដាសាអរិយ គាត់អនតានយេតមាសរិជាអង្គមកថាប៉ណ្ណឹងចាប់ហើយរាល់ពេលវាតតាំងអ្នកប្រកាសថាមានសរិជាអង្គមកថាបើវាតយុទ្ធដូចជំងឺបាត់មានសរិជាអង្គទុកថាដល់សាសនានិព្វតព្រះយេស៊ូគ្រីស្ទខ្ញុំបានជាចាប់បាយបាយចេញពីទីនេះទៅលោកអ្នកតយុទ្ធតនឹងសត្រូវក្នុងព្រះនាមព្រះយេស៊ូគឺដោយការដកស្រង់ព្រះបន្ទូលរបស់ព្រះ អ្នកត្រុសគល់ព្រះបន្ទូលសញ្ញារបស់ព្រះហើយអ្នកនឹងមានជ័យជំនះគ្រប់ពេលវេលាអ្នកត្រុសគល់ព្រះបន្ទូលសញ្ញារបស់ព្រះបើចង់បានបណ្ដុំសេចក្តីសញ្ញារបស់ព្រះខ្ញុំអាចផ្ញើជូនបានព្រោះអីផ្លាស់ប្រែរាល់ខែព្រោះខ្ញុំបន្ថែមជូនជនិតប្រហែលជាអ្នកដាក់នៅក្នុងគេហទំព័រ nohopeinternational ដើម្បី download យកទៅប្រើគេតាមតែ update ជនិតរាល់ខែហើយលោកអ្នកអាច download ដោយឥតគិតថ្លៃខ្ញុំប្រមូលគ្រប់ទាំងប្រតិបត្តិដោយလိုက်ៗពីគ្នាដូចជានៅក្នុងកាពិលកបាទលិកាមនាង ដើម្បីលោកអ្នកអាយរិសាស្ត្រទុកអាយរ៉លខែអ្នកអាចដោនឡូតពីព្រោះអាប់ដេតរាល់ខែដើម្បីឲ្យអ្នកអាចអានគ្រប់ទាំងស្ដីសន្ធិយារបស់ព្រះដែលមាននៅក្នុងបទគម្ពីរបងប្អូនខ្ញុំហើយយើងមានសត្រូវហើយសត្រូវរបស់យើងសាតាំងវាធ្វើគ្រប់បែបយ៉ាងដើម្បីសម្លាប់លោកអ្នកសម្លាប់គ្រូសាស្ត្រលោកអ្នកលួចពីលោកអ្នកទោះជាលោកអ្នកជាគ្រូអធិបាយដល់អស់ចាគ្រូអធិបាយដល់អស់ចានៅអាមេរិក តែអារិយក៏តយុទ្ធនឹងគាត់ដែរគ្រប់គ្នាទាំងអស់សត្វតែជាផ្ទាំងសិបរបស់វាវាព្យាយាមវាប្រហាមនុស្សគ្រប់គ្នាសំឡាប់មនុស្សគ្រប់គ្នាកិច្ចការរបស់យើងគឺត្រៀមខ្លួនជាស្រេចនឹងតយុទ្ធដោយមានប័តកំពីសេចក្តីសន្យារបស់ព្រះហើយប័តកំពីចែងគ្រប់ករណីទាំងអស់សម្រាប់ជីវិតយើងរឿងលុយកាប្រុសអុជាក្រុមគ្រួសារការបំរើវណ្ណៈជាតិ យ hmm. si si ើងត្រូវប្រមូលប័ណ្ណកម្ពីទាំងអស់នេះអានហើយប្រកាសយកអាមែនហើយពេលលោកអ្នកមានប័ណ្ណកម្ពីទាំងនោះលោកអ្នកលាយប័ណ្ណកម្ពីជាមួយជំនឿលោកអ្នកដាក់ជំនឿនៅក្នុងប័ណ្ណកម្ពីទាំងនោះសូមអានប័ណ្ណកម្ពីជូនលោកអ្នកហើយលោកអ្នកអាចឃើញថាជាច្រើនដងពីមនុស្សទទួលការអស្ចារ្យពីព្រះយេស៊ូវព្រះយេស៊ូវមិនបានមានបន្ទូលបែបនេះទេអូហានី បងរីនេះណាដល់អូនជាដែលសាស្ត្រទៅជំនឿរបស់បងទ្រុងមិនដែលមានបន្ទូលបែបនោះទេសូមមើលទៅប័ណ្ណកម្ពីខ្ញុំនឹងអានប័ណ្ណកម្ពីជាច្បាស់ម៉ាថាយ9ខ22ព្រះយេស៊ូវបែរទៅក្រោយហើយឃើញនាងក៏មានព្រៀបបន្ទូលថាកូនស្រីហើយចូលសង្ឃឹមឡើងជំនឿរបស់នាងបានធ្វើឲ្យនាងជាសះស្បើយហើយស្រីនោះក៏បានជាសះស្បើយភ្លាមមួយរំពេចជំនឿនរណាជំនឿស្រីនោះ ម៉ាថាយ15:28ពេលនោះព្រះយេស៊ូវមានព្រះបន្ទូលទៅនាងថានាងអើយនាងមានជំនឿខ្លាំងមែនយកបានសម្រេចតាមចិត្តនាងប្រាថ្នាចោះរំពេចនោះកូនស្រីរបស់នាងក៏បានជាភ្លាមជំនឿណែនណាជំនឿរបស់ស្ត្រីនោះម៉ាកុសជំពូក5ខ34ទ្រង់មានព្រះបន្ទូលទៅនាងថាកូនស្រីហើយជំនឿរបស់នាងបានធ្វើឲ្យនាងជាសះស្បើយហើយច ው ទៅដោយសុកស្ងាត់ហើយចូកឲ្យបានជាសះស្បើយពីជំងឺរបស់នាងចុះ មកកត់ជំពូក10ខ52ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាអញ្ជើញទៅចោះជំនឿរបស់អ្នកបានធ្វើឲ្យអ្នកជាសះស្បើយហើយរំពេចនោះគាត់មើលឃើញភ្លាមរួចដើរតាមពីក្រោយព្រះអង្គទៅ លូកាជំពូក8ខ48ដល់52ខ្ញុំចង់បង្ហាញលោកអ្នកម្ដងហើយម្ដងទៀតហើយចំនួនណានាព្រោះមានបន្ទូតនាងថាកូនស្រីហើយចំនួនរបស់នាងបានធ្វើឲ្យនាងជាសះស្បើយហើយចូលអញ្ជើញទៅដោយសុខសាន្តចុះការត្រង់កំពុងតែមានបន្ទូនៅឡើយមានម្នាក់មកពីផ្ទះមេសាលាប្រជុំនោះជម្រាបថាកូនស្រីលោកស្លាប់ហើយសូមកុំរំខានលោកគ្រូទៀតអីព្រះយេស៊ូក៏ឮហើយមានព្រះបន្ទូទៅគាត់ថាកុំខ្លាចអីគ្រាន់តែជឿប៉ុណ្ណោះ នោះនាងនឹងបានជាសះស្បើយតើនែណានឹងជាអើលោកយាយនោះគឺជំនឿរបស់បរិសុទ្ធនោះផ្ទាល់លូកាជំពូក17ខ19ព្រះយេស៊ូវមានបន្ទូលទៅអ្នកនោះថាចូលក្រកឡើងហើយទៅចុះជំនឿរបស់អ្នកបានធ្វើឲ្យអ្នកជាសះស្បើយហើយលូកា18ខ42ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាជាប់ភ្នែកអ្នកបានភ្លឺចុះជំនឿរបស់អ្នកបានធ្វើឲ្យអ្នកជាសះស្បើយហើយ កិច្ចការទី3ខ១6វ៉ាវច្រើនណាស់មែនទេជិមចង់បញ្ជាក់ប្រាប់លោកអ្នកថាសំខាន់ណាស់ដែលលោកអ្នកស្អាងជំនឿរបស់ខ្លួនដោយសារជំនឿដល់ព្រះនាមព្រះយេស៊ូវនោះព្រះនាមព្រះអង្គបានធ្វើឲ្យបរិសុទ្ធនេះដែលអ្នករាល់គ្នាឃើញហើយស្គាល់មានកម្លាំងឡើងវិញគឺជាជំនឿដល់ព្រះយេស៊ូវនេះហើយដែលបានធ្វើឲ្យគាត់ជាទាំងស្រុងនៅមុខអ្នករាល់គ្នាមនុស្សនេះបានជាពិខុនដោយជំនឿរបស់គាត់កិច្ចការ14ខ9ដល់ខ10 គាត់ស្ដាប់លោកប៉ូលមានប្រសាសជំនឿបានមកដល់ការស្ដាប់ហើយជាការស្ដាប់ព្រះបន្ទូរបស់ព្រះប៉ូលក៏សម្លឹងមើលទៅគាត់ឃើញថាគាត់មានជំនឿល្មមនិងបានជាលោកក៏មានប្រសាសយ៉ាងខ្លាំងថាចូលក្រកឈឲ្យត្រង់ឡើងអ្នកនោះក៏ស្ទុះឡើងហើយដើរបានតើជាជំនឿរបស់នណាជំនឿរបស់អ្នកនោះឥឡូវនេះលោកអ្នកដឹងពីរបៀប តើតូលកាន់អស្ចារ្យសម្រាប់ខ្លួនឯងហើយទី1លោកអ្នករស់នៅសម្រាប់ព្រះរាជលោកអ្នកស្វែងរកព្រះរាជដាក់ព្រះជាទី1ក្នុងជីវិតលោកអ្នកទី2លោកអ្នកចូលទៅរកព្រះយេស៊ូលោកអ្នកចូលទៅរកបល្ល័ងនៃព្រះគុណដោយក្លាហានហើយរំពឹងសេចក្តីមេត្តាករណានឹងព្រះគុណរបស់ទ្រង់អព្រះគុណសម្រាប់អវ័យដែលទ្រង់បានធ្វើសម្រាប់អ្នករួចហើយលោកអ្នកដកស្រង់លោកអ្នកប្រកាសយកบทគម្ពីរ ដែលនិយាយពីករណីលោកអ្នកដើម្បីរំលឹកត្រង់អវ័យដែលត្រង់មានបន្ទូលនៅក្នុងព្រះបន្ទូលលោកអ្នកថាព្រះជាម្ចាស់ខ្ញុំស្រឡាញ់ត្រង់ត្រង់ស្មោះត្រង់ខ្ញុំនឹងប្រកាសឫសន្យាត្រង់ត្រង់បានសន្យានឹងខ្ញុំហើយខ្ញុំជឿខ្ញុំមានជំនឿថាត្រង់នឹងធ្វើកានេះសម្រាប់ខ្ញុំព្រោះត្រង់នឹងសម្เร็จតាមព្រះបន្ទូលសន្យាត្រង់ជាព្រះដែលស្មោះត្រង់ហើយព្រះយេស៊ូវពីឋានសួគ៌តតមកលោកអ្នកវ៉ោ โอเคล่ะខ្ញុំនៅយាយដូចអ្នកសិង្ហបុរីចឹងโอเคล่ะជំនឿរបស់អ្នកធ្វើឲ្យអ្នកជាសាស្ត Ibar លោកអ្នកមិនបាច់ត្រូវការលោកគ្រូវរុនទេលោកអ្នកមិនបាច់ត្រូវការគ្រូដំណឹងល្អទេឬអ្នកប្រុសអាចារ្យណាទេខ្ញុំដឹងថាលោកអ្នកត្រូវការអ្នកប្រុសអាចារ្យជាឆ្នើមអាចជាមនុស្សដែលមានប្រេនតាំងអាចជាគ្រូដំណឹងល្អដើម្បីសូមឲ្យគេអាចឋានដាក់ដៃលើ ព្រោះគេអត់មានជំនឿផ្ដល់ខ្លួនចឹងគេត្រូវតែពឹងលើអ្នកនតីណាមិយយកប្រេងទៅលាបដើម្បីដាក់ដៃលើដើម្បីយកខ្សែទៅដាក់ការទៅនឹងមិនខុសទេដែលមានម្នាក់អតិថានឲ្យម្នាក់ទៀតព្រោះមាននៅក្នុងព្រះគម្ពីរតែហេតុអីមិនឡើងកម្រិតបន្ទាប់យើងឡើងឲ្យដល់កម្រិតមួយខ្ពស់ជាងទៅដើម្បីកុំឲ្យពឹងលើគ្រូដំណឹងល្អ ដាក់ម៉េចកុំអោយពឹងតែលើគ្រូកងវិលគ្រូអធិបាយលោកអ្នកខ្លួនឯងផ្ទាល់ចូលទៅឯព្រះដោយខ្លួនឯងដោយជំនឿអាមែនពេលដែលខ្ញុំទៅទទួលភ្លើងរបស់ព្រះពីដំបូងអូខ្ញុំរងចាំឲ្យគេដាក់ដៃលើអ្នកគ្រូដាដឹងច្បាស់ណាស់ពេលដែលគ្រូអធិបាយថាខ្ញុំនឹងដាក់ដៃអរឋានឲ្យលើគ្រូមិនងល្អថានឹងដាក់ដៃលើអូខ្ញុំរត់ចេញទៅទៅទទួលការអរឋានទៅទទួលការដាក់ដៃលើតែពីបីឆ្នាំមកក្រោយខ្ញុំចាប់បានศึกសាពីភ្លើងរបស់ព្រះ ហើយខ្ញុំសั่งជំនឿផ្ទល់របស់ខ្ញុំក្រោយពីនោះមកមនុស្សមិនបាច់ដាក់ដៃលើខ្ញុំទៀតទេពេលដែលសម្លេងនិយាយថាអូព្រះនឹងធ្វើកានៅទីនេះខ្ញុំក្រោកឈរឡើង ខ្ញុំតតូលពីឋានសួគ៌មកដោយផ្ទាល់ហើយខ្ញុំសង្វឹងនឹងព្រះវិញ្ញាណភ្លាមមួយនេពេកខ្ញុំមិនចាំបាច់ឲ្យគេដាក់ដៃលឺទៀតទេខ្ញុំចូលទៅបលាំងនៃព្រះគុណដោយខ្លួនឯងដើម្បីទទួលភ្លើងរបស់ព្រះសម្រាប់ជំនឿខ្ញុំគឺខ្លួនខ្ញុំចូលទៅឲ្យព្រះដោយផ្ទាល់អាមែនហាឡេលូយ៉ាអូខេយើងនឹងចំណាយពី3នាទីឥឡូវនេះដើម្បីអានសរសេរសញ្ញានៅក្នុងព្រះគម្ពីរបន្ទាប់មកយើងអธิษฐานជាមួយគ្នាដោយជំនឿមុនពេលខ្ញុំអានសរសេរសញ្ញារបស់ព្រះនេះជាគំរូអូខេ ខ្ញុំសពបង្ហាញទីគម្ពីរខ្លះខ្ញុំនឹងអានបទកំពីដើម្បីបង្ហាញថាព្រះនៃយើងនឹងធ្វើតាមអ way ដែលត្រង់មានបន្ទូលត្រង់ជាព្រះស្មោះត្រង់យេរេមៀជំពូក12នោះព្រះយេហូវ៉ាមានបន្ទូលមកខ្ញុំថាអ្នកបានឃើញត្រឹមត្រូវហើយច្បាប់យើងគឺព្រះដ៏មានគ្រប់ប្រជាស្ដាកំពុងព្យាយាមធ្វើឲ្យពាក្យរបស់យើងបានសម្រេចយើងកំពុងព្យាយាមធ្វើឲ្យពាក្យរបស់យើងបានសម្រេច តែទ្រុងធ្វើឲ្យប្រៀបទ្រុងបានសម្រេចពេលលោកអ្នកបង្ហាញប័ណ្ណកម្ពីដល់ទ្រុងនេះដីសាสนามរពួតអងទ្រុងខ្ញុំជាព្រះអង្គមិនធ្វើទេឬអីហើយគេលែងនេះថាទ្រុងកំពុងភៀយយាមព្រះអង្គមិនផ្ទំទេហើយធ្វើឲ្យពាក្យរបស់ទ្រុងបានសម្រេចកានោះនឹងកាត់ឡើងលោកអ្នកបង្ហាញប័ណ្ណកម្ពីដល់ទ្រុងជនកណនី23ខ19ព្រះទ្រុងមិនមែនជាមនុស្ស ដែលចេះកកខនោះឡើយក៏មិនមែនជាកូនមនុស្សដែលផ្លាស់ប្ដូរគុណិតនោះដែរព្រះអង្គមានបន្ទូលឲ្យតើត្រង់មិនធ្វើតាមទីឬចម្លើយគឺប្រកបណាស់អ្វីដែលត្រង់មានបន្ទូលត្រង់ធ្វើព្រះអង្គមិនមានបន្ទូលឲ្យតើត្រង់មិនសម្រាប់តាមទីឬចម្លើយគឺអ្វីដែលត្រង់មានបន្ទូលត្រង់នឹងសម្រាប់យ៉ាងល្អនោះហើយជាចម្លើយពីកូរិនថូសជាពុខ1ខ20ត្បិតនៅក្នុងព្រះអង្គគ្រប់ទាំងសារិសសន្យារបស់ព្រះសត្វតែបាទទាំង អូហើយបានជាតាមរយៈព្រះអង្គយើងពោលថាអាមែនសម្រាប់ជាស្រីល្អរបស់ព្រះគ្រប់គ្នានិយាយថាសេចក្តីសន្យារបស់ព្រះគឺបាទនិងអាមែននិងបានសម្រេចសូមសាសាដល់ព្រះអញ្ចឹងខ្ញុំនឹងអានបទកម្ពីជាច្រើននៅទីនេះហើយអធិដ្ឋានជាមួយគ្នា ខ្ញុំនឹងចាប់បានអានប័ណ្ណគម្ពីរនិយាយពីការប្រោះអជានៅក្នុងឯកសាររបស់ខ្ញុំខ្ញុំមានទាំងបាច់តែខ្ញុំនឹងអានប័ណ្ណគម្ពីរខ្លះស្ដីពីការប្រោះអជាឥឡូវនេះអូខេសូមស្ដាប់ហើយដាក់ជំនឿក្នុងប័ណ្ណគម្ពីរនេះជំនឿបានមកដោយការស្ដាប់សូមយើងជឿជាមួយគ្នាសម្រាប់ការប្រោះអជាអធិធម្មជាតិលិខមាណាងជំពូក15ខ26 ទ្រង់មានបន្ទូលថាប្អ้ายរាល់គ្នាប្រុងស្ដាប់តាមព្រះយេហូវ៉ាជាព្រះនៃឯងហើយធ្វើការត្រឹមត្រូវនៅព្រះនៃទ្រង់ព្រមទាំងផ្ទៀងផ្ទាត់ស្ដាប់តាមបញ្ញត្តិទ្រង់ហើយកាន់តាមច្បាប់ទាំងប្រមាណនោះអញនឹងធ្វើឲ្យឯងរាល់គ្នាកាត់មានឈ្មោះរគីណាមួយដូចជាអញបានធ្វើឲ្យកាត់ឡើដល់ពួកសាសន៍អេស៊ីបនោះឡើយត្បិតអញនេះជាយេហូវ៉ាគឺជាព្រះដែលប្រុសឯងរាល់គ្នាឲ្យជាខ្ញុំប្រើបတ်គំពីនេះក្នុងពេលមានជំងឺកូវីដកូវីដ19 ដែលកម្ពីថាជំងឺដែលកាត់ឡើងដល់ស្រុកអេស៊ីបមានន័យថាអេស៊ីបនៅទីនេះមានន័យថាលុកៃប្រព័ន្ធលុកៃជំងឺនៃប្រព័ន្ធលុកៃມັນអាចប៉ះខ្ញុំបានដែរហើយខ្ញុំសុខភាពល្អហើយខ្ញុំបានជាលក្ខណៈម្នាងជីពូក23ហោ25ប្រមាណអ្នកចូលជិតថ្វាយបង្គំព្រះប្រមាណអ្នកចូលជិតបំរើព្រះពាកថ្វាយបង្គំនិងបំរើគឺតែមួយ យ៉ celular, hay, de -de ាងរពៃដែលលោកអ្នកមកនៅថ្ងៃថ្ងៃហើយអ្នកថ្វាយបង្គំព្រះរាល់ពេលដែលលោកអ្នកជួយលើកកៅអីហើយបំរើទឹកបំរើអាហារលោកអ្នកប្រកាសប័ត្រកំពីនេះហើយនេះគឺសម្រាប់អ្នកដែលថ្វាយបង្គំព្រះហើយបំរើព្រះចូលថ្វាយបង្គំប្រកមកចាស់ជាព្រះរបស់អ្នកហើយប្រពររបស់ទ្រុងនិងថត់នៅលើអាហាររបស់អ្នកនិងទឹករបស់អ្នកហើយយើងនឹងដកយកជំងឺរោគាចេញពីពួកឯងរាល់គ្នា ពេលលោកអ្នកបំរើព្រះអម្ចាស់អ្នកថ្វាយបង្គំព្រះអម្ចាស់អ្នកនិយាយថាហេជំងឺ no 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 ມັນអាចនៅទីនេះបានទេខ្ញុំជាអ្នកថ្វាយបង្គំខ្ញុំជាអ្នកបំរើរបស់ព្រះអង្គសន្យានឹងខ្ញុំនៅក្នុងជនកញ្ញាអាងសន្យានឹងខ្ញុំនៅនិខេមនាំងជំពូក23ខ25ទ្រុងប្រុសខ្ញុំដកស្រង់បទគម្ពីរនោះអាមែន ជាចិត្តកថា11ខ8ដល់ខ9អូបត់កំពីជ្រានណាស់ពីការប្រជិះនេះដូច្នេះអ្នករស់គ្នាត្រូវកាន់តាមប័ណ្ណបញ្ជាដែលខ្ញុំបង្កប់អ្នករស់គ្នាថ្ងៃនេះដើម្បីឲ្យអ្នករស់គ្នាបានខ្លាំងពូកែហើយចូលទៅចាប់យកស្រុកដែលអ្នករស់គ្នានឹងឆ្លងទៅកັນកាប់ហើយដើម្បីឲ្យអ្នករស់គ្នាមានអាយុយូរយូប្រហែលអ្នកចង់រស់នៅឲ្យមានអាយុវែងតើក៏លើសសំខាន់ជាវ័យស្ដាប់បងគាត់ហើយទុកចិត្ត15ម្ចាស់ មានជំនឿនៅក្នុងប្រៀបបន្ទូលរបស់ព្រះអង្គអ្នករស់គ្នានឹងមានអាយុយូរយូនៅកម្ពុជានៅក្នុងស្រុកដែលព្រះយូវ៉ាបានស្បុតថានឹងប្រទៀនដល់បព្វេបរោះអ្នករស់គ្នានិងអ្នករស់គ្នានឹងពុយពងរបស់អ្នកជាស្រុកដែលមានទឹកដោះនិងទឹកខ្មុំហោហៀតើយើងអាចរស់នៅអាយុវែងបានទេលោកអ្នកមិនត្រូវស្លាប់មុនអាយុអត់ទេខ្ញុំនឹងស្លាប់នៅពេលអាយុ140 អ្នកគ្រូដល់អត់ជឿចិត្តចឹងហ៎អ្ហាខ្ញុំគ្រុននឹងគุยលឺសឡុងហើយក៏ទៅជាមួយប្រពម្ចាស់អាមែនខ្ញុំជឿបាត់កំពីនេះខ្ញុំនឹងຮູ້នៅមិនមែនត្រឹមតែຮູ້ទេຮູ້នៅទាំងតែត្រាក់តែត្រឹកទេអត់ទេខ្ញុំអាយុវែងទាំងសបាយខ្ញុំមិនអាយុវែងទាំងសបាយតិចតិចអាមែន ព្រោះទិសនីយារបស់ព្រះដកស្រង់ប្រកាសយកទៅនីយទៅចូលទៅបាលាំងរបស់ទ្រង់ហើយទូលថាបងនៅជាមេរងសននីយាជាចកថា11ខ8.9បងនៅជាមអត់បងនៅសម្រាប់ដល់ខ្ញុំអាមែនចំណុចដំកាំង118ខ17ខ្ញុំនឹងមិនស្លាប់ទេខ្ញុំនឹងរសនៅហើយប្រកាសវិស្នាប្រហោះរបស់ព្រះយេហូវ៉ាហាឡេលូយ៉ា បងយើងលើកដៃទៅឋានសួគ៌ហើយអធិដ្ឋានជាមួយគ្នាឥឡូវនេះព្រះបិតាយើងបានអានសេចក្តីសន្យារបស់ទ្រង់អំពីការប្រកបអុជិនឹងសុខភាពនិងអាយុវែងព្រះម្ចាស់ខ្ញុំអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវជាមួយនឹងពួកបងប្អូនយើងខ្ញុំឥឡូវនេះដោយជំនឿ យើងជួលទៅឲ្យបាលង្គនៃព្រះគុណដោយក្លាហានហើយទទួលយកសេចក្តីមេត្តាទទួលយកព្រះគុណដោយសាសនាម្ពរពតនៃព្រះយេស៊ូគ្រីស្ទយើងបានជាដល់ហេតុនេះបានជាយើងជឿអ្វីលូវនេះយើងប្រកាសទូលត្រង់យើងជឿគ្មានជំងឺនៅក្នុងគម្ពន៍ នៅនឹងរូបកាយលឺនៅណាម្នាក់នៅក្នុងជំនុំនេះសោះឡាយហើយអស់អ្នកដែលមើលតាមការផ្សាយនេះបើគេឈ្មោះអីលូវនេះយើងជាជំងឺរោគាត្រូវតែជិញទៅពីរូបកាយរបស់គេក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទស្ដីបានជាដោយសាសនាមរពុតរបស់ព្រះយេស៊ូវគ្រីស្ទដោយស្ដីសន្យានៃព្រះយើងសន្យាថាយើងនឹងស្ដាប់បង្គាប់ត្រង់បម្រើត្រង់ថ្វាយបង្គំត្រង់អស់មួយជីវិតរបស់យើងខ្ញុំយើងអធិដ្ឋាន ក្នុងព្រះនាមព្រះយេស៊ូវ <raparano ។អាម៉ែន។អាម៉ែន។អរគុណព្រះយេស៊ូវ។អរគុណព្រះយេស៊ូវ។មិនតាន់ចប់ទេ។យើងនឹងអានបទកម្ពីរតកតងនឹងសេចក្តីសញ្ញាខាងថវិកា។កំណត់តម្កើង23ខ1ដល់ខ2។ព្រះយេហូវ៉ាទ្រង់ជាអ្នកគង្វាលខ្ញុំខ្ញុំនឹងមិនខ្វះអអ្វីសោះទ្រង់ឲ្យខ្ញុំដេកសម្រាននៅទីមានស្មៅខ្ជិលខ្ចី។ រំលងខ្ញុំទៅក្បែរមូទឹកដែលស្ងប់ស្ងៀមគ្រប់គ្នាប្រកាសថាខ្ញុំនឹងមិនខកអ្វីឡើយខ្ញុំមិនបាច់ខ្ជិីគេខ្ញុំឲ្យអ្នកដីខ្ជិីពីខ្ញុំវិញប្រ ونکہ មានលើសពីគ្រប់គ្រាន់អាមែនយ៉ូហានជីពុក10ខ10ចៅវាមកប្រយោជន៍តែនឹងលួចសម្រាប់ហើយបំផ្លាញ ត <t> ែខ្ញុំវិញមកអគាររកគ្នាមានជីវិតហើយជីវិតនោះពេញបារីបូនេះជារឿងជីវិតនៅលើផែនដី យើងអាចមានជីវិតពេញបរិបូរណ៍នៅលើផែនដីមិនមែនមានន័យថាទាល់តែជាមហាសទ្ធិនោះទេមានន័យថាយើងមានលទ្ធភាពគ្រប់ទៅទៀតដើម្បីធ្វើគ្រប់ទាំងការល្អបានដើម្បីឲ្យពរដល់អ្នកដទៃបានដោយទ្រង់មានបន្ទូលទៅអប្រាហាំថាយើងបានឲ្យពរឯងដើម្បីឲ្យឯងបានធ្វើជាប្រពរដល់ជាតិសាសទាំងឡាយព្រះគម្ពីរបានចែងនៅ2ក ොර ិនថូយើងនឹងឲ្យពរឯងដើម្បីឲ្យ ឯងចម្រើនឡើងក្នុងក្របទៀងការល្អខ្ញុំមិនមែនជាគ្រូចម្រុងចម្រើនទេសូមកុំគិតខុសពីខ្ញុំព្រោះខ្ញុំមិនព្យាយាម រាជាអង្គនេះលុយពីលោកអ្នកទេតែខ្ញុំជាយាមប្រាប់លោកអ្នកយើងអាចមានជីវិតពេញបរិបូរបានដើម្បីឲ្យយើងធ្វើជាប្រពអដល់អ្នកដទៃហើយគន្លឹះសំខាន់នោះគឺលោកអ្នកធ្វើការសម្រេចនៅក្នុងចិត្តរបស់លោកអ្នកនៅពេលដែលខ្ញុំเติបក្នុងบ้านអានជួនលោកអ្នកចេញពីគម្ពីរទំនុកដំកើងពេលស្ដេចដាវីតអធិដ្ឋានឲ្យសាឡូមូនព្រះអម្ចាស់សូមប្រទានពរដល់សាឡូមូនបុត្រទូតបង្គំប្រទានឲ្យគាត់មានប្រាជ្ញាជាបរិបូរឲ្យចម្រុងចម្រើនខាងលោកាកាដើមបីខ្ញុំមិនចាំថា ទំនុកអង្កើងជពុកម៉ាណេខ្ញុំអាចរកឲ្យបានបើលោកអ្នកចាប់អារម្មណ៍ពីទំនុកអង្កើងដើម្បីឲ្យសាឡូមូនបុត្រទូលបង្គំជាព្រះពរអាចជួយរៀបត្រងវ៉ាវនេះជាការឋានអស្ចារ្យណាស់លោកអ្នកអរិធានឲ្យកូនមានពរឲ្យមានកាងារល្អរៀបការប្តីប្រពន្ធល្អគេមានគេឈ្មោះល្បីល្អក្នុងសង្គមមិនមែនដើម្បីតែអត្តមានិយមតែអាចធ្វើជាព្រះពរដើម្បីជួយអ្នកដទៃទៀត ន <SPRan> ៅហើយជាសំណូមអរិថានក្នុងព្រះគម្ពីរយើងមិនមែនចង់អត្ត man និយមតែយើងចង់ធ្វើជាព្រពពោដល់អ្នកដតីមែនអត់ភីលីបជំពូក4ខ19ព្រះនៃខ្ញុំព្រះអង្គនឹងបំពេញគ្រប់ទាំងអស់ដែលអ្នករាល់គ្នាត្រូវការតាមភោគសម្បត្តិនៅទ្រង់ដ៏អឌំក្នុងព្រះគ្រីស្ទយេស៊ូវតោះសូមអធិដ្ឋានជាមួយគ្នាតាមបីឲ្យបានរួចពីបំណុលយើងជាច្រើនថ្ងៃនេះនឹងរកបានការងារល្អមានចំនួនល្អការដំឡើងឋានៈហើយរួចដល់ទីប្រណាំង សុំទោសដែលនឹកមិនឃើញគឺល ুই ពិសេសនៅចុងឆ្នាំអូលេីបន្ថែមលេីបន្ថែមណ៎ងលេីបន្ថែមលេីបន្ថែមពុះពេញមួយថ្ងៃហើយលេីបន្ថែមតើបំមិនណាជឿថានឹងចម្រុងចម្រើនយើងអាចមានជីវិតពេញបរិបូរចោះលឿបដៃតើឲ្យព្រះហើយអធានជាមួយគ្នាប្រព័ន្ធបេតានៅឋានសួគ៌ ព្រះនៃយើងខ្ញុំយេហូវ៉ាជារេអូយើងខ្ញុំជាព្រះយេស៊ូវទ្រឡប់ជាក្រដើម្បីឲ្យយើងមានឡើងទ្រង់មានបន្ទូលថាទ្រង់នឹងផ្គត់ផ្គង់យើងខ្ញុំគ្រប់ទាំងសេចក្តីត្រូវការព្រះអង្គមិនបណ្តោយឲ្យយើងខ្វះខាតអ្វីឡើយយើងនឹងចម្រុងចម្រើនហើយយើងនឹងមានលើសពីគ្រប់គ្រាន់ដើម្បីធ្វើគ្រប់ទាំងការល្អហើយយើងនឹងជាព្រះពរដល់ប្រជាជាតិ ក្នុងនាមព្រះយេស៊ូវគ្មានអ្នកណាក្នុងក្រុមជំនុំនេះដែលនៅជាប់បំណុលឡើយគ្មានអ្នកណាមានអាមេតដែលមានបញ្ហារឿងលុយការតែគេនឹងមានពរហើយគេនឹងคล้ายជាព្រះពរក្នុងព្រះនាមព្រះយេស៊ូវអាម៉ែនអាម៉ែនអរគុណព្រះមជាយេស៊ូវអរគុណព្រះមជាយេស៊ូវហាឡេលូយ៉ាចុងក្រោយអានចុងក្រោយខ្ញុំតឿបនឹងបងប្អូនអ្នកថាខ្ញុំអានសេចក្តីសញ្ញារបស់ព្រះរួចហើយអធិដ្ឋានតាមសេចក្តីសញ្ញារបស់ព្រះ ទិព្ធិបញ្គំនឹងសម្រៈកាយហើយដេកលក់ដោយសុកសាណត្បិតអោព្រះវ៉ាអ hey. ើយមានតែព្រះអង្គទេដែលធ្វើឲ្យទិព្ធិបញ្គំរស់នៅដោយសានត្រានចំណុត់ក្នុងកាល91ខែ15ដល់ខែ16គីអម្ពីវនីរោគយើងគឺយើងអម្ពីវនីរត្រង់យើងនឹងឆ្លៃតបដល់គេយើងនឹងនៅជាមួយគេក្នុងគ្រាទុកលំបាកយើងនឹងមានន័យថាព្រះព្រះអង្គនៅជាមួយយើងក្នុងគ្រាលំបាកយើងនឹងសង្គ្រោះគេហើយលើកមុខគេ យើងនឹងឲ្យគេស្គប់ចិត្តដោយអាយុយឺនយូរហើយនឹងបញ្ហាឲ្យគេឃើញសេចក្តីសង្គ្រោះរបស់យើងមានគម្ពីរអំពីសេចក្តីសន្យារបស់ព្រះសេចក្តីអំពីការការពីរបស់ព្រះថាយើងនឹងមិនស្លាប់ដោយគ្រោះថ្នាក់យើងនឹងមិនមានបញ្ហាហើយឆាប់ស្លាប់នោះឡើយយើងនឹងរស់នៅអាយុវែងទ្រង់នឹងធ្វើឲ្យយើងស្គប់ចិត្ត ដោយសេចក្តីសង្គ្រោះសង្គ្រោះយើងពីគ្រោះធនៈចរាចរពី Covid 19សង្គ្រោះយើងពីមហានិភ័យពីជំងឺរោគាដើម្បីឲ្យយើងរស់នៅមានអាយុវែងហើយយើងគិញលក់យ៉ាងស្កប់ស្កល់រៀងរាល់យកនេះហើយជាសេចក្តីសន្យារបស់ព្រះហើយជាសេចក្តីសន្យាអត់គ្រប់គ្នាប្រកាសជាមួយខ្ញុំហើយយើងខ្ញុំនឹងសម្រកកាយដោយសុខសានហើយដេកលក់មិនមានតែត្រង់ទេ បើឲ្យទួតបង្គំនោះនៅដោយសានត្រានពេលខ្ញុំអំពាវនាវរកប្រោចម្ចាស់ត្រង់នឹងស្ដាប់ខ្ញុំត្រង់នឹងរំដោះខ្ញុំហើយលើកមកខ្ញុំឲ្យមានអាយុយឺនយូរព្រះនឹងធ្វើឲ្យខ្ញុំស្កប់ចិត្តហើយបង្ហាញឲ្យខ្ញុំឃើញសេចក្តីសង្គ្រោះរបស់ត្រង់តាលោក Nature ទេ ប្របងប្អូនប្រជាជនយើងមិនយើងប្រកាសដោយសន្យារបស់ត្រង់នៅក្នុងគំពីទំនុតអំកើងប្រអងអើយ យើងខ្ញុំជឿថាទ្រង់នឹងការពីយើងគ្រប់គ្នាពីគ្រោះថ្នាក់អស់ទាំងជំងឺរោគាពីជំងឺរាតត្បាតពីគ្រោះទាំងបញ្ហាលើផពផាន់នេះពីការវាយប្រហាររបស់អារិយយើងខ្ញុំជឿថាយើងនឹងអាយុវែងរស់នៅបម្រើទ្រង់យើងកេងលោកស្កបស្កលរាល់ពេលយប់ហើយយើងនឹងលើកតម្កើងនាមទ្រង់យើងអរព្រះគុណទ្រង់ណាស់យើងអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូអាម៉ែនអាម៉ែនអរគុណព្រះយេស៊ូ Hallelujah. គឺស្ដេចបញ្ចប់ទួលយកប័តគម្ពីដែលអាងពីករណីលោកអ្នករកអត់ឃើញស្ដេចសញ្ញារបស់ព្រះសសេតុអានប្រកាសយករាល់ពេលអ្នកអធិដ្ឋានកុំក្រនតែអធិដ្ឋានតែព្រះអងើយប្រុសខ្ញុំកុំអធិដ្ឋានជាវិញព្រះជាម្ចាស់អើយនៅសាសនាប្រំពាត់នៅអងត្រង់ទ្រង់ប្រុសខ្ញុំព្រះអើយខ្ញុំដឹង ហើយខ្ញុំស្រឡាញ់ទ្រង់ខ្ញុំស្ដាប់បង្កប់ទ្រង់ព្រះអង្គនឹងមិនអោយជំងឺនៃលោកីនេះប៉ះពាល់ខ្ញុំឡើយទ្រង់ជាយេហូវ៉ារា្វារបស់ខ្ញុំទ្រង់ជាអ្នកប្រុសខ្ញុំឲ្យជាលោកអ្នកដកស្រង់កម្ពីអាមែនរាល់ពេលអ្នកអរិធានស្រង់ស្ដីសញ្ញារបស់ព្រះរំលឹកទ្រង់យើងពិភាក្សាជាមួយគ្នាខ្ញុំចូលទៅឯបលាំងនៃព្រះគុណខ្ញុំចូលត្រង់ទៅរកព្រះយេស៊ូវហើយខ្ញុំទូលទ្រង់ អកត្រុងប្រទីនជាជំនះដល់ខ្ញុំតើជឿបែបនោះទេយ៉ាងម៉េចទៅវ៉ោមេរីននេះសំខាន់ខ្លាំងណាស់តើលោកអ្នករីរាយទេដែលមានវត្ថុមានយប់នេះតើលោកអ្នករីរាយទេដែលបានរៀនពីគោលការណ៍ដ៏សំខាន់តើអនុវត្តពីឥឡូវនេះទៅទេលោកអ្នកនឹងឃើញការអស្ចារ្យជាច្រើនកាត់ឡើងដល់លោកអ្នកលោកអ្នកនឹងឃើញការទំនួលទំនាលជាច្រើនព្រោះលោកអ្នកចេះចូលទៅរកប្រគុណរបស់ព្រះជាម្ចាស់ដោយក្លាហានព្រោះលោកអ្នកចេះចូលទៅរកប្រគុណរបស់ព្រះដោយក្លាហានហើយឥឡូវនេះ កេសអាយលោកអ្នកនឹងរៀនច្រើនថែមទៀតវ៉ោខ្ញុំរំភើបណាស់អំពីឈុតមួយរៀននេះខ្ញុំនឹងរួមនៅហើយមិនស្លាប់ទេលោកអ្នកនឹងរៀនពីការជាជ្រើនតបាយរីនេះហាឡេលូយ៉ាសរសើរព្រះនាមព្រះអម្ចាស់ព្រះបព្វបិតាអរគុណត្រង់ណាស់ដែលត្រង់បង្ហាញយើងខ្ញុំនៅក្នុងបទគម្ពីរដែលយើងអាចចូលទៅត្រង់បានដោយផ្ទាល់ត្រង់មានបន្ទូលថាចូលមកឯខ្ញុំយើងចូលទៅរកបលាំងនៃព្រះគុណហើយយើងចង់រក្សា ព្រះបន្ទូលត្រង់នៅក្នុងចិត្តយើងខ្ញុំយើងរក្សាសេដីនោះនៅកណ្ដាលឌួងចិត្តយើងខ្ញុំយើងផ្ទៀងត្រជាស្នាប់សេដីដែលត្រង់មានបន្ទូលយើងមិនអោយសេដីនោះចេញបាត់ពីភ្នែកយើងខ្ញុំឡើយយើងរក្សាសេដីសនីយា 24ម៉ោងក្នុងមួយថ្ងៃហើយយើងនឹងប្រកាសពីសេចក្តីសន្យារបស់ព្រះយើងប្រកាសពីប្រហັດតីរបស់ព្រះយើងមិនដាលដោយមើលឃើញយើងដាលដោយជំនឿព្រះអង្គអើយព្រះមជាអើយយើងខ្ញុំជឿថាគ្រប់ទាំងព្រះបន្ទូលសន្យានឹងសម្រេចនៅក្នុងជីវិតរបស់យើងខ្ញុំដល់មនុស្សទាំងអស់នៅបន្ទប់នេះហើយអស់ទាំងបងប្អូនប្រស្រីដែលស្ដាប់សេចក្តីបង្រៀននេះនៅឆ្នាំខាងមុខផងដែរហើយគេនឹងមានពិសោធន៍នៅ ស្មតត្រងរបស់ត្រងហតីសបបរៈព្រះគុណព្រះជេស្តាព្រះវិញ្ញាណបរិសុទ្ធនិងលោកព្រះហោសដ៏មានព្រះជេស្តាធ្វើការអចារ្យសម្រាប់ពួកគេពីលគេដកស្រង់ប័ត្រគម្ពីពីលគេអធិដ្ឋានដោយជំនឿហើយគេថ្វាយបង្គំដល់ត្រងព្រះមជាអើយ គ្រីស្ទបរិស័ទចំនួននេះនឹងមានជ័យជំនះយើងជាទីហ៊ានរបស់ព្រះគ្រីស្ទយើងនឹងមិនបរាជ័យឡើយយើងនឹងឃើញជ័យជំនះរាល់ថ្ងៃព្រមជាអើយប្រទីនពរយើងខ្ញុំគ្រប់គ្នាដើម្បីឲ្យយើងអាចជិញទៅអធិដ្ឋានឲ្យអ្នកដតីហើយនឹងបង្រៀនអ្នកដតីឲ្យជិះអធិដ្ឋានព្រះបិតាអោព្រះគុណនៅក្នុងព្រះនាមដ៏អស្ចារ្យព្រះយេស៊ូគ្រីស្ទអរគុណព្រះអម្ចាស់ Amen ហើយ Amen អរគុណព្រះយេស៊ូអរគុណព្រះមជាយេស៊ូសូមសរសើរដំណើកព្រះនាមព្រះអរគុណលោកអ្នកសម្រាប់ការស្តាប់សេចក្តីអម្រាននេះខ្ញុំជឿថាលោកអ្នកជាអ្នកធ្វើតាមព្រះបន្ទូលព្រះហើយខ្ញុំជឿដល់អស់ពីចិត្តថាព្រះបន្ទូលរបស់ព្រះជាចាប់បានធ្វើការក្នុងជីវិតលោកអ្នកហើយជិញជាផលផ្លែ អ៊ីជីវិតការប្រុសអុជានឹងការដោះអោចចារក្នុងជីវិតលោកអ្នកព្រះព្រះកំពីសន្យានឹងយើងនៅកំពីអេសាយជំពូក5ខ១0ដល់ខ១1លានឹងហេម្យធ្លាក់ចុះពីលើ மே ឥតគិលត្រឡប់ទៅវិញគឺមកស្រោចដីឲ្យមានពន្លកដុះឡើងឲ្យមានពួកដំណែអ្នកដែលសាប្រុសនឹងអាហារដល់អ្នកដែលបរិភោគយ៉ាងណានោះព្រះបន្ទូលដែលចែងពីព្រះអោរបស់ទ្រង់ទៅក៏មិនវិលត្រឡប់ទៅឯទ្រង់វិញដោយឥតកាត់ផលយ៉ាងនោះដែរ គឺនឹងសម្្រាច់ទៅតាមប្រហើរតិត្រងហើយនឹងចម្រើនការឡើងតាមការដែលត្រង់ຈັດឲ្យទៅធ្វើនោះដែរខ្ញុំជឿថាព្រះអង្គនឹងធ្វើឲ្យយើងចម្រុងចម្រើនមានជោគជ័យពេលលោកអ្នកធ្វើជាអ្នកប្រតិបត្តិតាមព្រះបន្ទូលសូមអគុណខ្ញុំនិងអ្នកគ្រូដាស្រឡាញ់លោកអ្នកជាខ្លាំងហើយចង់ឃើញលោកអ្នកចម្រុងចម្រើនមានជោគជ័យមានផលផ្លែឲ្យផ្ថ្វាយស្រេចល្អដល់ព្រះមជាចហើយសូមវិលមកស្ដាប់សេចក្តីបង្រៀនបន្តផ្សេងទៀត ក្ន right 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 ុងព្រះនាមព្រះយេស៊ូវគ្រីស្ទខ្ញុំបង្គាប់ឲ្យអ្នកបានជាពីអស់ទាំងជំងឺរោគាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទបន្តសាត្រូវបែកបាក់ទៅហើយអ្នកបានរួចពីចំណងហើយអ្នកនឹងមានពេញដោយព្រះពររបស់អាប់រ៉ាហាំព្រះពរដែលតាមទួនលោកអ្នកក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទខ្ញុំបង្គាប់ឲ្យវិញ្ញាណក្រីក្រត្រូវតែជិញពីលោកអ្នក ឲ្យប្រពណ៍របស់ព្រះបានផ្សាយលើលោកអ្នកសូមប្រុសម្ចាស់ត្រង់ផ្សាយលើជីវិតលោកអ្នកឲ្យបានប្រកបដោយព្រះគុណអំណោជំនឿដោយសេចក្តីល្អកាសន្តោសប្រណីឲ្យអីអ្នកស្គាល់ប្រុសម្ចាស់ជាព្រះរបស់អ្នកតាមរបៀបដ៏ស្និទ្ធស្នាលលោកអ្នកនឹងរក្សាជំនឿថាប្រោម្ចាស់នឹងឆ្លើយតបការអธิษฐานឲ្យព្រះនឹងទទួលគ្រប់ទាំងសេរីរុងរឿង Khiệp Antithan I pnom knong chivit roba lok ne ban riep choh hay mien ka tomlus tomlie doy ohcha ka kot kong ka proh oy che hay prap po ning tam lok ne hay lok ne nang thua bontor odom manuh neu chumnon nih som pramachach protien po knong preniem pramachach Jesus Christ amen